មករាអើយបងឃ្លានបកងទឹកភ្នែកណាស្អែកអញធ្វើបកងទឹកភ្នែកបងញ៉ាំតិចម៉ីស្អែកបងថតនៅស្ទូឌីយោស៊ូខូលហើយឃ្លានបកងឃ្លានបកងទឹកភ្នែកបងអូហូស្នាដៃពុនដាវមកមិនចាប់អូឲ្យធ្វើបកងទឹកភ្នែកបងញ៉ាំនៅកន្លែងថតតិចមកឲ្យបងមានកម្លាំងថត OK បាទបងចនខ្ញុំឃ្លានបកងទឹកភ្នែកអញ្ចឹងឥឡូវនេះខ្ញុំទៅរកប្រពន្ធខ្ញុំបាទឲ្យធ្វើបកងទឹកភ្នែកឲ្យបងចនខ្ញុំញ៉ាំតោះម៉ែប្រពន្ធខ្ញុំអត់នៅលើឥឡូវនេះមកមើលបន្ទប់កូនសិន Hello សេហ្វុនសេហ្វាបងធ្វើអីគេហ្នឹងកូន បងរៀបចំគេ រៀបចំគេង ចា ចោះស្អីដឹងថាស្អីដឹងថាដេករីហ៊ូនៅណាអត់ អត់ហង ក៏ដឹងហ៎ ចា អឺអត់នៅបន្ទប់កូនទេ បើគាត់តែបានទៅមើល Daddy ហ៊ូនៅក្រោមផងហ្នឹង អូ OK អញ្ចឹងកូនគេងណាឌីទៅមើលអីហ៊ូសិនណា អឺគាត់លេងដឹងហើយ Daddy ទៅហ៊ូទៅក្រៅបាត់តា ហ៎ គាត់ស្មានតែ Daddy ហ៊ូទៅក្រៅបានទៅមើលក្រោមទៅមានឃើញ Daddy ហ៊ូហង OK ឥឡូវកូនទុកទៅឌីទៅហៅ OK ឥឡូវនេះទៅឌីហៅឌីហ៊ូនៅក្រោមសិនទៅណានេះហ៎ទៅណាហ៎ អី កូនទៅយកអីយកយកចំបងប្អូនខ្ញុំទៅណាចាអូយចំបាត់ទៅណាចា Daddy មកបាត់ចំទៅណាបាត់ហើយ អឺទៅមើលក្រៅសិន ហ៎ ទៅមើលក្រៅសិនតិចទៀតខំទៅបាក់មកទៅអូខេចាំទៅបាក់ហើយ chat ទៅប្រាប់ហ្មងបងប្អូនទាំងគ្នា ទៀតអត់ទេ អូហូណៃចាំធ្វើបកងទឹកភ្នែកបងចនញ៉ាំផងណាគាត់ឃ្លានឥឡូវកុំឲ្យខាត់ពេកចាំប្រពន្ធខ្ញុំបាទទិញបកងមកធ្វើអញ្ចឹងណាបងប្អូនទាំងគ្នាសម្រាប់បងប្អូនដែលគាត់ចង់ប្រើប្រាស់ជាមួយស្លេកជុតមុខអេសាឥឡូវនេះបាទគឺមានកញ្ចប់ណាបងប្អូនគ្នាហើយមកកញ្ចប់នេះកម្លៃត្រឹមតែ10000រៀលទេបាទគឺតម្លៃសមរម្យខ្លាំងមែនទែនហើយសម្រាប់គុណភាពវិញគឺល្អខ្លាំងមែនទែនសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុនតូចមុនធំមុនខ្ទុះមុនបែកឈាមហ្នឹងគឺបងប្អូនអាចមកជួបជាមួយស្លេកជុតមុខអេសារបស់យើងបានស្លឹកធំបងប្អូននេះក្រាស់ហើយទឹកសរោមច្រើនហើយអ្វីសំខាន់សឹកស្លេករបស់យើងគឺទន់នឹងតែម្ដងបងប្អូនទាំងគ្នាហើយមួយទៀតសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុខជាំបងប្អូនទាំងគ្នាបាទអត់ចង់ទិញទេបាទចង់ថែមណាបងប្អូនទាំងគ្នាបាទទិញជាមួយវីតាមីនបំបត្តិជាំរបស់យើងបានវីតាមីនបំបត្តិជាំរបស់យើងសម្រាប់បងប្អូនដែលគាត់ចំរាប់ខែរាប់ឆ្នាំបងប្អូនទាំងគ្នា10 20ឆ្នាំហើយប្រើប្រាស់ផលិតផលជាច្រើនហើយតែមួយបាត់គឺបងប្អូនមកប្រើប្រាស់ជាមួយវីតាមីនបំបត្តិជាំរបស់យើងបានមាន60គ្រាប់បងប្អូនគ្នាញ៉ាំបានរយៈពេលមួយខែបងប្អូនគ្នាបាទញ៉ាំពេលព្រឹកមួយគ្រាប់ពេលយប់មួយគ្រាប់ហើយបើបងប្អូនគ្នាទិញជាមួយនឹងឈុតនេះបាទតម្លៃត្រឹមតែ100,000រៀលទេ100,000រៀលបងទទួលបានជាមួយវីតាមីនជាំមួយកំប៉ុងទទួលបានជាមួយនឹងបាទសលេជុតមុខអេសាមួយកញ្ចប់ទទួលបានជាមួយ UV ការពារតែថ្ងៃមួយទីបបងប្អូនគ្នាបាទទីបនេះគឺបងប្អូនប្រើរាប់ខែដោយសារមួយទីបនេះគឺចំណុះវា60 ml បងប្អូនគ្នាបាទអញ្ចឹងសម្រាប់បងប្អូនគ្នាក៏ចង់ប្រើប្រាស់ណាគឺបងប្អូនគ្នាអាចធ្វើការតម្លាក់លេខទូរស័ព្ទបុទីតាំងបានអ្វីដែលសំខាន់គឺបងប្អូនគ្នាអាចទុកចិត្តបានជាមួយផលិតផលរបស់ក្រុមហ៊ុនសាធម្មជាតិ24ប្រើដោយទំនុកចិត្តខ្ពស់តែម្ដងសុវត្ថិភាពក៏ខ្ពស់ដែរអញ្ចឹងសម្រាប់បងប្អូនដែលក៏ចង់បំបត្តិរាល់បញ្ហាមុខជាំបាទជាយូរខែយូរឆ្នាំនឹងមកហើយបងប្អូនគ្នាមកប្រើប្រាស់ជាមួយបាទឈុតបំបត្តិជាំរបស់ក្រុមហ៊ុនបាទសាធម្មជាតិ24បាន។